ាក់សីថាស្ពានគ្រីមៀដែលរងការវាយប្រហារបណ្ដាលឲ្យឆេះយ៉ាងសន្ធឹកសន្ធៅបាក់ស្រុតទៀតផងនោះអាចរងការបាញ់ប្រហារដោយគ្រាប់មីស៊ីលគឺបាញ់ចេញពីយន្តហោះ Droneឬក៏ការវាយប្រហារដោយគ្រាប់មីស៊ីលបាញ់ចេញពីនាវាចម្បាំងតូចមួយដែលបង្កឲ្យស្ពាននេះមួយចំហៀងបាក់ក្រឡាប់ស្រុតមកដល់ពេលនេះវាមានក្រឹមឡាំងនិងចារកម្មរបស់វាមានក្រឹមឡាំងពុំទាន់ប្រកាសជាផ្លូវការថាជាឧបទ្ទវហេតុដោយសារតែការបាញ់ប្រហារពីគ្រាប់មីស៊ីលឬគ្រាប់រ៉ុកកែតពីសំណាក់កងទ័ពអ៊ុយក្រែននៅឡើយនោះទេប៉ុន្តែយ៉ាងហោចណាស់អាញាធររបស់រុស្ស៊ីនៅក្នុងតំបន់គ្រីមានិងតំបន់ក្បែរគ្រីមាដាក់ការសង្ស័យភ្លាមទៅលើកងទ័ពអ៊ុយក្រែនជាមួយនឹងការចោទថាវាជាការវាយប្រហារដោយចេញពីកងទ័ពអ៊ុយក្រែននេះសម្រាប់អ៊ុយក្រែនវិញពុំបានឆ្លើយអះអាងទទួលយកការចោទប្រកាន់នេះទេរដ្ឋាភិបាលរបស់លោកប្រធានាធិបតីវ៉ូឡូឌីមៀសេឡែនស្គីបានហៅជាឧបទ្ទវហេតុប្រៀបបានដូចការដាក់បណ្ដាសាទៅលើប្រទេសរុស្ស៊ីជាពិសេសទៅលើលោកពូទីនដែលវាមានក្រឹមឡាំងបានអបអរសាទរខួប70ឆ្នាំរបស់បារោះដ៏ខ្លាំងបំផុតនៅវិមានក្រឹមឡាំងនេះកាលពីថ្ងៃទី7តុលាហើយឧបទ្ទវហេតុនេះត្រូវបានពួកមន្ត្រីអ៊ុយក្រែនរួមទាំងទីប្រឹក្សាផ្ទាល់របស់លោកប្រធានាធិបតីអ៊ុយក្រែនបានថ្លែងដោយចំណោទថាវាជាការជូនកាដូយ៉ាងពិតប្រាកដទៅឲ្យលោកពូទីនដែលឈានចូលដល់អាយុ70ឆ្នាំហើយមានក្រឹមឡាំងបានអបអរសាទរលោកពូទីនមានវ័យ70ឆ្នាំដោយរាប់ពីថ្ងៃទី7តុលានេះតទៅមកដល់ពេលនេះបណ្ដាញផ្សាយព័ត៌មានជាច្រើនបានចុះផ្សាយអំពីឧបទ្ទវហេតុនៃការបំផ្ទុះស្ពានគ្រីមៀបាក់ស្រុតនេះដែលពេលនេះប្រភពជាច្រើននៅតែចុះផ្សាយថាការវាយប្រហារបណ្ដាលឲ្យស្ពានគ្រីមៀបាក់ស្រុតមួយចំហៀងនេះគឺវាកើតចេញដោយការបំផ្ទុះគ្រាប់បែកតាមរថយន្តដ៏ធំមួយហើយមួយរំពេចនោះវាបង្កឲ្យមានអណ្ដាតភ្លើងឆេះយ៉ាងសន្ធោសន្ធៅដោយសារតែវាឆេះដល់ស្ទែនដឹកសាំងឆ្លងកាត់ស្ពាននោះចំនួនដល់ទៅ7គ្រឿងឯណោះយ៉ាងណាសម្រាប់សារព័ត៌មានអង់គ្លេសមីរ៉ូ UK បានចុះផ្សាយនៅថ្ងៃទី9តុលានេះបានអះអាងថាមានសាក្សីខ្លះបានអះអាងថាការវាយប្រហារដោយបណ្ដាលឲ្យអណ្ដាតភ្លើងឆេះយ៉ាងសន្ធោសន្ធៅដោយវាចំលើស្ទែនព្រីងទៀតផងនោះវាពុំមែនជារឿងដែលគិតថាកើតឡើងដោយអចេតនានោះទេវាពិតណាស់វាកើតឡើងដោយអំពើវាយប្រហារយ៉ាងពិតប្រាកដជុំតាមប្រភពដដែលនេះគឺសាក្សីជាច្រើនដែលពួកគេបានឃើញនឹងផ្នែកអំពីឧបទ្ទវហេតុនេះគឺឃើញមានការបាញ់ពីយន្តហោះ Droneដែលមើលទៅវាជាគ្រាប់មីស៊ីលហើយភ្លាមនោះក៏មានការវាយប្រហារផងដែរពីនាវាចម្បាំងតូចមួយដែលបើកគៀកនឹងស្ពាននោះបើតាមសាក្សីឲ្យដឹងថាការវាយប្រហារនេះវាអាចកើតចេញពីកងកម្លាំងប្រណបត្តិការពិសេសរបស់អ៊ុយក្រែនការបកស្រាយនៅអាចកម្បាំងដែលថាវាអាចកើតចេញពីការវាយប្រហារដោយយន្តហោះ Droneបំពាក់ដោយមីស៊ីលនេះឬក៏នាវាចម្បាំងខ្នាតតូចមួយរបស់កងទ័ពអ៊ុយក្រែននេះក៏នៅពេលនេះសម្រាប់ទីក្រុងមូស្គូមិនទាន់ស្វែងរកការពិតដូចនេះនៅឡើយទេទីក្រុងមូស្គូនៅតែរកឃើញចំណុចមួយកែខ្ពស់បំផុតនោះគឺការវាយប្រហារដោយបំផ្ទុះគ្រាប់បែកដាក់តាមរថយន្តប៉ុន្តែការដែលសាក់សៃជាច្រើនអះអាងដូចនេះទំនងក៏ស្របនឹងការដែលសមាជិកសភានៅតំបន់គ្រីមៀចោតភ្លាមៗថាអ្នកដែលនៅពីក្រោយការបំផ្ទុះគ្រាប់បែកនេះវាគ្មានអ្វីក្រៅពីកងទ័ពអ៊ុយក្រែននោះទេតាមរូបភាពវីដេអូបង្ហាញឲ្យឃើញថាស្ពានគ្រីមៀដែលមើលទៅដូចស្ពានភ្លោះនោះវាបាក់ស្រុតស្ពានមួយចំហៀងទៅហើយនៅខណៈដែលស្ពានដែលពុំបានបាក់ស្រុតនោះវារងការបាញ់ប្រហារដោយឆេះខ្ទេចខ្ទីព្រោះតែស្ទែនព្រីងសាំងយ៉ាងតិច7គ្រឿងត្រូវបានឆេះខ្ទេចនៅពេលជាមួយគ្នានោះបង្កឲ្យអណ្ដាតភ្លើងឆេះពេញស្ពានតែម្ដងអញ្ញាធិបតេយ្យបានដឹងថាដំណើរការមិនអាចប្រព្រឹត្តទៅបានភ្លាមៗនោះទេបើទោះរុស្ស៊ីអាចប្រើស្ពាននេះមួយចំហៀងបានក៏ដោយនោះគឺត្រូវប្រើពេលជួសជុលយ៉ាងតិចរយៈពេល1ខែប៉ុន្តែសាក្សីដែលឃើញនៅផ្នែកនេះពួកគេអះអាងថាការវាយប្រហារនេះគឺមិនមែនស្នូវផ្ទុះតែមួយគ្រាប់នោះទេវាលាន់លឺដល់ទៅ2គ្រាប់ឬទៅ3គ្រាប់ឯណោះ
ដូច្នេះហើយដែលប្រជាជននៅតំបន់នោះគិតថាវាអាចជាការបាញ់ប្រហារដោយយន្តហោះដ្រូនឬក៏នាវាចម្បាំងតូចមួយរបស់អ៊ុយក្រែនសម្រាប់អ៊ុយក្រែនមកដល់ពេលនេះពុំបានអះអាងថាខ្លួនគីពិតជាប្រើប្រាស់យន្តហោះដ្រូនឬនាវាចម្បាំងបាញ់ប្រហារស្ពានដ៏វែងមួយនេះទីឧបទ្ទវហេតុដែលកើតឡើងនេះវាកើតឡើងនៅព្រឹកថ្ងៃសៅរ៍ទី8ដុល្លារគឺមួយថ្ងៃប៉ុណ្ណោះដែលអ្នកនយោបាយជ្រុលនិយមលំអៀងទៅលើលោកពូទីនអបអសាទរខួប70ឆ្នាំរបស់លោកពូទីនក្នុងពេលដែលការវាយប្រហារបំផ្លាញទ្រព្យសម្បត្តិរបស់រុស្ស៊ីយ៉ាងធ្ងន់ធ្ងរបំផុតនេះហើយបណ្ដាលឲ្យរុស្ស៊ីបាក់មុខយ៉ាងអាម៉ាស់នេះវាដូចជាលើកទី2ហើយដែលរុស្ស៊ីទទួលនៅភាពអាម៉ាស់ដូចនេះបន្ទាប់ពីមានការបាញ់ប្រហារឲ្យឆេះនិងកំទេចនាវាចម្បាំងដ៏ធំរបស់រុស្ស៊ីក្រោយពេលសង្គ្រាមអ៊ុយក្រែនផ្ទុះរយៈពេលប្រហែលថ្ងៃនោះដែលនាវាចម្បាំងរបស់រុស្ស៊ីនោះឈ្មោះថាម៉ាក្វាប្រភេទនាវាដ៏ធំនិងទំនើបរបស់រុស្ស៊ីត្រូវបានបាញ់កំទេចទីបំផុតអ៊ុយក្រែនអាងថាការបាញ់ត្រូវនាវាម៉ាក្វារបស់កងទ័ពជើងទឹករុស្ស៊ីនេះគឺជាស្នាដៃរបស់អ៊ុយក្រែនដែលប្រើប្រាស់មីស៊ីលញ៉ាបទូនរបស់ខ្លួនតើករណីនៃការបាញ់កំទេចស្ពានគ្រីមៀវាអាចកើតចេញដោយករណីដែលអ៊ុយក្រែនបាញ់ទៅលើនាវាចម្បាំងខ្មុកស្វាដែរឬទីនេះជាចំណោទមួយដែលគេនៅតែសង្ស័យថាវាពិតណាស់ជាស្នាដៃរបស់កងទ័ពអ៊ុយក្រែនព្រោះភាគតិចណាស់ដែលជនជាតិរុស្ស៊ីប្រតិកម្មខ្លួនឯងពុំអាចធ្វើរឿងនេះកើតនោះទីស្ពានគ្រីមៀដែលគេហៅឈ្មោះមួយទៀតថាស្ពានខូតនោះវាដូចជាស្ពានផ្លុះពីរខ្សែដូច្នេះដែរហើយនៅពីលើស្ពាននោះក៏មានផ្លូវរថភ្លើងផងដែរតែឥឡូវនេះស្ពាននោះវាបាក់ស្រុតមួយចំហៀងទៅហើយដែលអ្នកជំនាញផ្នែកវិស្វកម្មសំណង់ស្ពានមើលឃើញថាចំណុចដែលស្ពាននេះឆេះហើយរងការបាក់ស្រុតនោះគឺវាពិបាកក្នុងការគិតថាតើស្ពានដែលពុំទាន់បាក់ស្រុតនោះវាអាចប្រើប្រាស់បានកម្រិតណានោះទីតែនរណាក៏ដឹងដែរថាស្ពានគ្រីមៀឬស្ពានខឹតនេះវាមានប្រវែង19គីឡូម៉ែត្រវាជាស្ពានដែលស្ថាបនាដោយទីក្រុងមូស្គូឬក្រុងការដឹកនាំរបស់លោក Vladimir Putin ជាប្រធានាធិបតីបច្ចុប្បន្ននេះរបស់រុស្ស៊ីស្ពាននេះស្ថាបនាឡើងក្រោយពីយកគ្រីមៀបានមកនៅក្រុមរុស្ស៊ីរយៈពេល4ឆ្នាំហើយក៏ចាប់ផ្ដើមឲ្យដំណើរការស្ពាននេះតែម្ដងស្ពាននេះមានសារៈសំខាន់បំផុតវាតភ្ជាប់ពីតំបន់គ្រីមៀចូលទៅទឹកដីរុស្ស៊ីតែម្ដងវាជាស្ពានដែលដឹកផុសភារទាំងអស់ចេញពីរុស្ស៊ីទៅគ្រីមៀចេញពីគ្រីមៀទៅរុស្ស៊ីហើយវាអាចបែងចែកទៅដល់ទឹកដីអ៊ុយក្រែននៅភាគខាងត្បូងទៀតផងអ្នកជំនាញមើលឃើញថាបើអ៊ុយក្រែនកាត់ផ្តាច់ស្ពាននេះបានគឺវាអាសន្នធ្ងន់ណាស់ទៅលើរុស្ស៊ីដែលពិបាកក្នុងការដឹកផុសភារដឹកយោធាមកបើកប្រណបត្តិការសឹកនៅលើទឹកដីអ៊ុយក្រែនជាពិសេសគឺនៅភាគខាងត្បូងប្រទេសនេះគេបានដឹងថាប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរ ហ្សេឡែនស្គីរួមទាំងមេតបអ៊ុយក្រែនទាំងអស់សិតតែបានសច្ចាថាបើខ្លួនគេយកតំបន់ខឺសិនបានតែជាតំបន់ទ្រនាប់ជាប់នឹងគ្រីមៀនេះគឺពួកគេនឹងសម្លឹងទៅរកការចូលរំដោះមកវិញនៅតំបន់គ្រីមៀដែលអាដាមសនីអ៊ុយក្រែនទាំងអស់នោះចាត់ទុកថាទោះគ្រីមៀធ្លាក់នៅក្នុងដៃរុស្ស៊ីដូចនេះក៏ដោយក៏វានៅតែជាទឹកដីរបស់អ៊ុយក្រែននោះទីគ្រីមៀបានរបូតទៅនៅក្រមរុស្ស៊ីតាមរយៈការបោះឆ្នោតបំបែកខ្លួនហើយពេលនោះគឺនៅថ្ងៃទី16មីនាឆ្នាំ2014ប្រធានាធិបតីរុស្ស៊ី Vladimir Putin ប្រកាសទទួលស្គាល់គ្រីមៀស្ថិតនៅក្នុងដែនដីរបស់ខ្លួនជាសាធារណរដ្ឋមួយស្វយ័តប៉ុន្តែអង្គការសហប្រជាជាតិមហាសន្និបាតអង្គការសហប្រជាជាតិនៅពេលនោះបានសម្រេចទាត់ចោលក្រឹតច្បាប់របស់លោកពូទីនដែលយកគ្រីមៀមកនៅក្រមអធិបតេយ្យរបស់ខ្លួនមហាសន្និបាតអង្គការសហប្រជាជាតិនៅពេលនោះបានសម្រេចថាវានៅតែជាដែនដីគ្រីមៀនោះទីទោះជារុស្ស៊ីបង្កើតផែនទីយកគ្រីមៀដាក់នៅក្នុងផែនទីរបស់រុស្ស៊ីក៏មិនអាចក្លាយជាដែនដីរបស់រុស្ស៊ីបានដែរ Thank you.